សួស្តីគេថ្ងៃនេះយើងមកតភេរបស់យើងទេគេរឿង Hunter x Hunter អ្នកគ្នាហើយអ្នកគ្នាកុំភ្លេចជួយចុច Subscribe និង Like ឲ្យខ្ញុំអ្នកមួយផងអ្នកគ្នាដើម្បីទទួលបានវីដេអូដ៏សែនតប៉ែរបស់ខ្ញុំទៀតយើចាប់ផ្ដើមរឿងរបស់យើងគឺថាបិសាចទាំងអស់ក៏ចាប់ផ្ដើមមកប្រជុំគ្នាយើគ្នាថាបិសាចទាំងសាយរបស់យើងក៏ចាប់ផ្ដើមពពោះពួកគេដើម្បីវាយមួយស្មើយើកាត់មកប្រូកៃតោរបស់យើងវិញគេក៏ចាប់ផ្ដើមប្រាថាពលដ៏អស្ចារ្យដើម្បី scan រកទីតាំងរបស់គូសត្រូវរបស់គេយើដោយពេលនោះគេក៏ចាប់ផ្ដើមដឹងថានៅពេលនេះថាបិសាចតោនៅគ្នារបស់គេបានចូលទៅឡើងទីលានរបស់គេយើដែលនៅពេលគេថាកូនណាគ្រូរបស់យើងក៏ចាប់ផ្ដើមនិយាយភាសាគ្នាយើអំពីអនុស្សាវរីយ៍ដែលគេនឹងគេថាបានឆ្លងកាត់មកពីមុនមកយើគ្នាកូនណាគ្រូរបស់យើងគេថាពិតជាសប្បាយចិត្តខ្លាំងមែនតើនៅពេលដែលគេនឹងបានជួបទៅលើពួកគេអំពីអនុស្សាវរីយ៍យ៉ាងច្រើនណាដែលគេនឹងគេថាបានជួបទៅលើមនុស្សជាច្រើនដែលជួយទៅលើគេក្នុងការបង្រៀនទៅលើក្បាច់គុណដ៏អស្ចារ្យទៅលើគេចឹងណាគ្នាហើយគេពិតជាមានការសប្បាយចិត្តខ្លាំងមែនតើដំណើរផ្សងព្រេងរបស់គេគេថាពិតជាអស្ចារ្យខ្លាំងមែនតើចឹងនៅពេលនោះគេថាប្រូកៃតោរបស់យើងក៏ចាប់ផ្ដើមដើរផ្សងដំណើរជាមួយនឹងអាកូនណាគ្រូរបស់យើងចឹងដែលអាកូនរបស់យើងក៏ចាប់ផ្ដើមនិយាយអំពីប្រូកៃតោរបស់យើងថានៅពេលដែលគេនឹងជួបទៅលើអាប្រូកៃតោរបស់យើងនឹងគេថាគេពិតជាមានការសប្បាយចិត្តខ្លាំងមែនតើចាដោយសារប្រូកៃតោរបស់យើងគេថាគឺជាមិត្តភក្តិរបស់ប៉ារបស់គេចាហើយនៅពេលហ្នឹងគេថាប្រូកៃតោរបស់យើងក៏ចាប់ផ្ដើមមានអារម្មណ៍ចម្លែកចាហើយពេលហ្នឹងគេថាប្រូកៃតោរបស់យើងក៏ចាប់ផ្ដើមប្រាប់ទៅលើអាកូនណាគ្រូរបស់យើងថាអាកូនណាគ្រូរបស់យើងគេថាមានការប្រុងប្រយ័ត្នជាខ្លាំងចាដោយសារនៅទីគេថាគេមានអារម្មណ៍ចម្លែកខ្លាំងមែនតើចានៅពេលហ្នឹងគេថាប្រូកៃតោរបស់យើងចាប់ផ្ដើមបញ្យល់ទៅលើអាកូនណាគ្រូរបស់យើងអំពីការពារខ្លួនឲ្យអស្ចារ្យរបស់គេចាដោយប្រូកៃតោរបស់យើងក៏ចាប់ផ្ដើមប្រាប់ទៅលើពួកគេថានៅពេលនេះគេកាន់តែចូលទៅដល់ព្រៃយ៉ាងជ្រៅខ្លាំងមែនតើចានៅពេលហ្នឹងគេថាគ្រោះថ្នាក់ក៏កាន់តែខ្លាំងដែរចាចំណែកបីសាច់តោនឹងគ្នារបស់គេគេក៏ចាប់ផ្ដើមដើរទៅជំនុំរបស់គេចាចំណែកប្រូកៃតោណាកូនណាគ្រូរបស់យើងគេក៏ចាប់ផ្ដើមដើរទៅកន្លែងជ្រោះដ៏អស្ចារ្យរបស់គេចានៅពេលហ្នឹងគេថាកូនរបស់យើងចាប់ផ្ដើមសម័យទៅលើរឿងអតីតកាលដែលប្រូកៃតោរបស់យើងថាបានវាយឲ្យគេមកដៃចាដែលប្រូកៃតោរបស់យើងចាប់ផ្ដើមស្ដីឲ្យគេថាគេហ្នឹងគេថាចង់មកព្រៃដែលមានគ្រោះថ្នាក់ចាដោយសារព្រៃគេថារំបូរទៅដោយសត្វសាហាវចាហើយនៅពេលគេថាកូនរបស់យើងថាពិតជាសប្បាយរីករាយខ្លាំងមែនតើចានៅពេលនោះគេថាពួកគេក៏ចាប់ផ្ដើមដើរផ្សងព្រៃដ៏អស្ចារ្យរបស់គេតែម្ដងដោយនៅពេលគេថាប្រូកៃតោរបស់យើងចាប់ផ្ដើមអង្គុយចុះហើយក៏បានហុចកាត់ Hunter x Hunter Premium ឲ្យទៅលើគេចាដែលប្រូកៃតោរបស់យើងបានប្រាប់ទៅលើអាកនថានេះគឺជាកាត់ដ៏អស្ចារ្យរបស់គេដែលគេនឹងគេថាធ្លាប់បានប្រឡង Hunter ដែលបានទទួលបានកាត់ Premium ដ៏អស្ចារ្យរបស់គេចាគឺជាកាត់ទឹកមាសអញ្ចឹងអ្នកគ្នាដែលកាត់ហ្នឹងគេថាពិតជាអស្ចារ្យខ្លាំងមែនតើដែលអាប្រូកៃតោរបស់យើងប្រាប់ទៅលើអាកនរបស់យើងថាឲ្យគេហ្នឹងគេថារក្សាទុកទៅលើកាត់ហ្នឹងដោយសារកាត់ហ្នឹងថាមានប្រយោជន៍ទៅលើគេខ្លាំងមែនតើចាដែលប្រូកៃតោបាននិយាយថានេះគឺជាកាដូសម្រាប់គេចាហើយពេលនោះគេថាពួកគេក៏ចាប់ផ្ដើមធ្វើដំណើរតទៅទៀតទៅដំណើរប្រូតុនសាយរបស់យើងវិញគឺក៏ចាប់ផ្ដើមដាក់គ្នាមកគេមកដាច់ប្លង់ជាង200លានម៉ែត្រចឹងគេហើយពេលនោះគេថាបិសាចឆ្មារបស់យើងចាប់ផ្ដើមមានអារម្មណ៍ចម្លែកថានៅពេលនេះគេថាមានមនុស្សចូលមកកន្លែងទីលានរបស់គេហើយនៅពេលគេថាប្រូកៃតោរបស់យើងចាប់ផ្ដើមមានអារម្មណ៍ថាមិនស្រួលខ្លាំងមែនតើដោយសារឥឡូវនេះគេថាគេធំចំហាយបិសាចខ្លាំងមែនតើចឹងគ្នាដោយពេលនោះគេថាបិសាចឆ្មារបស់យើងក៏ចាប់ផ្ដើមបើកការវាយប្រហារទៅលើពួកគេហើយនៅពេលគេថាប្រូកៃតោរបស់យើងចាប់ផ្ដើមរត់ទៅរងទៅលើអាកូនណាគ្លូរបស់យើងមិនបានធ្វើអាប្រូកៃតោរបស់យើងចាប់ផ្ដើមដាច់ដៃមកជាហៀងចឹងគ្នាថាពលរបស់នារីឆ្មារបស់យើងថាពិតជាសាហាវខ្លាំងមែនតើចឹងមិនបានធ្វើអាកូនរបស់យើងខឹងខ្លាំងមែនតើក៏បានប្រាប់ថាអាពលភ្លើងរបស់គេប៉ុន្តែអាគីលូរបស់យើងចាប់ផ្ដើមដាក់គេមកដៃត្រឡប់ឈឹងចឹងម្ដងហើយនៅពេលគេថាប្រូកៃតោរបស់យើងបានប្រាប់ទៅលើអាគ្លូរបស់យើងថាអាគ្លូរបស់យើងថានាំអាកូនរបស់យើងថារត់គេចពីទីហ្នឹងចឹងដែលអាប្រូកៃតោរបស់យើងចាប់ផ្ដើមបើកការប្រយុទ្ធជាមួយនឹងនារីឆ្មារបស់យើងចឹងដែលនារីឆ្មារបស់យើងបាននិយាយប្រាប់ទៅលើអាប្រូកៃតោរបស់យើងថាអាប្រូកៃតោរបស់យើងថាត្រៀមនៅសេចក្តីឈឺចុកចាប់ស្ពៃក្តោបចឹងគ្នាលេខមកអាគីលូរបស់យើងវិញគេក៏ចាប់ផ្ដើមនាំអាកូនរបស់យើងថារត់គេចពីព្រៃបិសាចហ្នឹងដោយគេថាសម័យទៅលើរឿងអតីតកាលដែលគេនឹងធ្លាប់ជួបដោយគេមិនដែលជួបទៅលើបិសាចណាដែលមានថាពោខ្លាំងមែនតើចឹងដោយពេលនោះគេថាអាកូនរបស់យើងគេថាពិតជាសែតខ្លាំងមែនតើចឹងណាគ្នាដោយសារគេគេថាអត់បានជួយទៅលើប្រូកៃតោរបស់យើងចឹងដោយសារតែគីលូរបស់យើងគេថាខ្លាចទៅលើថាពោពណ៌ស្វាយដែលគេនឹងគិតថាខ្លួនគេនឹងថាអាចប្រយុទ្ធទៅលើឈ្នះទៅលើបិសាចឆ្មារបស់យើងចឹងបណ្ណាធ្វើឲ្យគេនឹងចាប់ផ្ដើមនាំអាកូនរបស់យើងថារត់គេចពីទីហ្នឹងទៅហើយពេលនោះគេថាគីលូរបស់យើងចាប់ផ្ដើមនាំអាកូនរបស់យើងថាទៅសម្រាប់កន្លែងដើមឈើម្យ៉ាងចឹងហើយពេលនោះគេក៏បានទាញទូរស័ព្ទដល់ប្រូមេរបស់គេចេញមកចឹងគីលូរបស់យើងបានទេប្រាប់ទៅលើគ្នារបស់ប្រូកៃតោរបស់យើងថាឲ្យគេនឹងថាមកយកគេដោយគេនឹងចាប់ផ្ដើមប្រាប់រឿងហេតុការណ៍ទាំងអស់ទៅលើគ្នារបស់ប្រូកៃតោរបស់យើងចឹងនៅពេលនោះគេថាលោកតា Hunter របស់យើងក៏នៅក្នុងឡានហ្នឹងដែរដោយពេលនោះគេថាពួកគេក៏ចាប់ផ្ដើមជិះឡានសម្រុកមកចឹងដល់គ្នាដល់អាកូនរបស់យើងគេថាសន្លប់ជើងយកតែម្ដងនៅពេលនោះគេថាពួកគេក៏ចាប់ផ្ដើមចូលពីឡានដល់ពេលនោះគេថាលោកតា Hunter របស់យើងក៏ចាប់ផ្ដើមចូលមកដែរចឹងបានធ្វើអាគីឡូរបស់យើងថាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនចឹងដែលលោកតា Hunter របស់យើងបាននាំអង្គរៈមកគាត់មកពីរនាក់ដែរចឹងគ្នាគឺជាអ្នកខ្លាំងដល់អាចារ្យខ្លាំងមែនទែនចឹងដែលអាគីឡូរបស់យើងក៏ចាប់ផ្ដើមមើលទៅលើពួកគេចឹងដោយពេលនេះគេថាគេពិតជាសោកសៅខ្លាំងមែនទែនណាដែលលោកតា Hunter របស់យើងចាប់ផ្ដើមសួរទៅលើគេរឿងហេតុការណ៍ទាំងហើយនៅពេលគេថាគីឡូរបស់យើងក៏បានប្រាប់ទៅលើលោកតារបស់យើងថាគេនឹងគេថាបានជួបប្រទះជាមួយនឹងបិសាចឆ្មាដោយបិសាចឆ្មានឹងគេថាពិតជាមានថាពោខ្លាំងមែនទែនដែលគឺជាថាពោពណ៌ស្វាយដូចអាអ៊ីសូកាដែរអញ្ចឹងអ្នកគ្នាដែលគេនឹងគេថាខ្លាចទៅលើថាពោនឹងខ្លាំងមែនទែនហើយពេលនឹងគេថាគីឡូរបស់យើងក៏បាននិយាយប្រាប់ទៅលើតា Hunter របស់យើងថាគេមិនដែលជួបបិសាចណាដែលមានថាពោខ្លាំងអស្ចារ្យដល់ថ្នាក់ហ្នឹងអញ្ចឹងដែលគេនឹងគេថាមិនអាចទប់ទល់ជាមួយនឹងបិសាចហ្នឹងបានដល់គេនឹងពេលនោះគេក៏ចាប់ផ្ដើមរត់គេចទៅហើយពេលនឹងថាអង្គរៈរបស់លោកតា Hunter របស់យើងបានសើចំអកទៅលើអាគីឡូខ្លាំងមែនទែនណាថាអាគីឡូរបស់យើងគេថាគឺជាមនុស្សកំសាកអញ្ចឹងអ្នកគ្នាអាគីឡូរបស់យើងគេថាពិតជាសែតខ្លាំងមែនទែននៅពេលណាដែលគេក៏ចាប់ផ្ដើមអោនក្បាលចោលដោយគេនឹងគេថាអត់មានពាក្យអីដែលត្រូវនិយាយទៀតដោយសារឥឡូវគេថាគេពិតជាសែតខ្លាំងមែនទែនចាដែលគេនឹងគេថាអត់បានជួយទៅលើប្រូកៃតោរបស់យើងចឹងគ្នាដោយពេលនោះគេថា Bro កៃតូរបស់យើងក៏បានប្រាប់ទៅលើអាគីលូរបស់យើងដែរចឹងដែលអាគីលូរបស់យើងថារត់គេចពីកន្លែងហ្នឹងចឹងអ្នកគ្នាដែលនៅពេលគេថាលោកតា Hunter របស់យើងបានប្រាប់ទៅលើអាគីលូរបស់យើងថាអាគីលូរបស់យើងថានាំអាកនរបស់យើងទៅសម្រាកចឹងអ្នកគ្នាហើយពេលនោះថាលោកតា Hunter របស់យើងបាននិយាយប្រាប់ទៅលើអាគីលូរបស់យើងថាកុំឲ្យគេហ្នឹងគេថាមានការខូចចិត្តហើយនៅពេលគេថាអាគីលូរបស់យើងចាប់ផ្ដើមនិយាយប្រាប់ទៅលោកតា Hunter របស់យើងថាគេនឹងនាំអាកនរបស់យើងថាទៅសម្រាកចឹងអ្នកគ្នានៅពេលគេថាអាគីលូរបស់យើងថាពិតជាអង្គុយសោកសៅខ្លាំងមែនតើណាដោយសារគេគេថាអាចជួយទៅលើ Bro កៃតូរបស់យើងបានចឹងដោយ Bro កៃតូរបស់យើងថាស្ម័គ្រចិត្តជួយទៅលើគេដោយការពារទៅលើពួកគេចឹងប៉ុន្តែគេអាចជួយទៅលើ Bro កៃតូរបស់យើងបានចឹងនៅពេលគេថាគីលូរបស់យើងគេថាសម័យទៅដល់លោកតា Hunter របស់យើងគេថាផ្ដល់អសរឲ្យគេនឹងថាពីរដុំចឹងកាត់មកទីក្រុងរបស់យើងវិញគេថាអាកណាគីលូរបស់យើងគេថាមកដល់ទីក្រុងរបស់យើងចឹងដែលគីលូរបស់យើងគេថាចាប់ផ្ដើមនាំអាករបស់យើងទៅរកកន្លែងសម្រាកចឹងណាគ្នាដោយសារអាករបស់យើងគេថាស្លាប់ឈឹងតែម្ដងហើយពេលគេថាគីលូរបស់យើងបានសម័យទៅលើអង្គរៈរបស់លោកតា Hunter របស់យើងថាស្ដីឲ្យទៅលើគេថាគេគឺជាមនុស្សកំសាកចឹងដែលរត់គេចពីបញ្ហាចឹងដែលមនុស្សដែលជួយគេបែរជាគេនឹងថារត់គេចពីគូសត្រូវរបស់គេចឹងដែលធ្វើអាគីលូរបស់យើងថាពិតជាសោកសៅខ្លាំងមែនតើហើយពេលហ្នឹងថាករបស់យើងចាប់ផ្ដើមដឹងខ្លួនចឹងនៅពេលហ្នឹងថាករបស់យើងចាប់ផ្ដើមនិយាយភាសាជាមួយណាគីលូរបស់យើងចឹងណាគ្នាដែលអាគីលូរបស់យើងថាពិតជាសែនខ្លាំងមែនតើនៅពេលនោះដែលនៅពេលថាករបស់យើងថាពិតជាឆ្ងល់ទៅលើអាគីលូរបស់យើងខ្លាំងមែនតើថាអាគីលូរបស់យើងថាកើតអីចឹងណាគ្នាដល់ពេលហ្នឹងថាគីលូរបស់យើងថាពិតជាមានការផ្ញើផ្អើលខ្លាំងមែនតើចឹងដោយសារតែនៅពេលនេះគេថាករបស់យើងថាបាត់ការចងចាំចឹងបណ្ដាធ្វើអាគីលូរបស់យើងថាចុះហមមាត់ពេញហ្នឹងតែម្ដងដែលនៅពេលគេថាករបស់យើងចាប់ផ្ដើមនិយាយភាសាជាមួយណាគីលូរបស់យើងចឹងក្នុងការទៅហាត់ក្បាច់គុណបន្តទៀតចឹងដោយសារករបស់យើងថាចង់ចេះហាត់ក្បាច់គុណសាហាវសាហាវខ្លាំងមែនតើចឹងកន្លែងមកមើលព្រៃបិសាចរបស់យើងវិញគេថា Bro កៃតូនិងបិសាចឆ្មារបស់យើងគេថាបិសាចឆ្មារបស់យើងគេថាចាត់ការទៅលើ Bro កៃតូរបស់យើងថាស្ពៃក្តៅបាត់ហើយអ្នកគ្នាគេថាបិសាចឆ្មារបស់យើងគេថាពិតជាសាហាវខ្លាំងមែនតើចឹងពិតជាគួរអាណិតទៅដល់ Bro កៃតូខ្លាំងមែនតើណាត្រូវនារីឆ្មារបស់យើងគេថាចាត់ការទៅលើគេហើយរឿងរបស់យើងគេថាកាត់ចោលនៅពេលហ្នឹងហើយអ្នកគ្នាហើយអ្នកគ្នាកុំភ្លេចរងចាំទស្សនាភាពបន្តទៀតអ្នកគ្នា។